ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើទឹកគ្រឿងទឹកគ្រឿងដែលខ្ញុំនឹងបង្ហាញនេះគឺជាទឹកគ្រឿងធម្មតាឬក៏យើងហៅថាទឹកគ្រឿងភ្នំពេញ តោះអញ្ចឹងយើងមកចាប់ដើមទាំងអស់គ្នានេះគឺជាគ្រឿងផ្សំសម្រាប់ធ្វើទឹកគ្រឿង ឥឡូវនេះគឺយើងអាចចាប់ផ្ដើមធ្វើទឹកគ្រឿងបានហើយជាដំបូងគឺយើងត្រូវយកគល់ស្លឹកគ្រៃចំនួន 5 ដើមមកដំឲ្យវាបែកសិនរួចហើយគឺយើងនឹងដាំទឹកចំនួន 4 ខាប់ឬក៏ស្មើនឹង 1 លីត្រដើម្បីស្ងោត្រីនៅពេលដែលទឹកពុះគឺយើងអាចបង់ត្រីរ៉ស់នោះចូលទៅបន្ទាប់មកគឺជាគល់ស្លឹកគ្រៃដែលបានដំរួចចំនួន 5 ដើមអំបិលចំនួនកន្លះស្លាបព្រាកាហ្វេ ដាក់ចូលអស់ហើយគឺយើងនឹងស្ងោត្រីរហូតដល់វាឆ្អិនបានល្អនៅពេលនេះត្រីរបស់យើងគឺបានឆ្អិនហើយអញ្ចឹងគឺយើងត្រូវស្រង់វាចេញមកនិងទុកឲ្យវាចុះត្រជាក់ចំណែកឯទឹកដែលសល់ពីស្ងោត្រីគឺយើងនឹងបង់ប្រហុកចំនួន 2 ស្លាបព្រាបាយរួចហើយគឺយើងនឹងជ្រំប្រហុកនៅក្នុងទឹកស្ងោត្រីរស់នោះរហូតដល់វាពុះ ឥឡូវនេះទឹកប្រហុករបស់យើងគឺបានពុះហើយអញ្ចឹងគឺយើងអាចយកវាមកច្រោះដើម្បីយកកាកចេញជំហានបន្ទាប់គឺយើងនឹងយកត្រីដែលយើងបានស្ងោរឆ្អិនរួចនឹងមកបេះយកសាច់សាច់ត្រីនៅពេលនេះគឺបានបេះរួចរាល់ហើយដែលមានទម្ងន់លើសកន្លះផោនបន្តិចឬក៏ស្មើនឹង 3 ខាំក្រោយមកគឺយើងនឹងយកសាច់ត្រីនោះទៅបុកឲ្យវាម៉ត់ឥឡូវនេះត្រីក៏បានបុករួចចំណែកឯគ្រឿងផ្សំផ្សេងៗក៏បានត្រៀមរួចរាល់ដែរអញ្ចឹងគឺយើងអាចចាប់ផ្ដើមមកធ្វើទឹកគ្រឿងបាន ជាដំបូងគឺយើងនឹងយកត្រីដែលយើងបានបុករួចមកលាយជាមួយនឹងទឹកប្រហុកចំនួន 2 ខាប់ឬក៏ស្មើនឹងកន្លះលីត្រកូរច្របល់សាច់ត្រីជាមួយនឹងទឹកប្រហុកនោះរួចហើយគឺយើងនឹងដាក់ស្ករត្នោតចំនួន 1 ស្លាបព្រាបាយជ្រំស្ករត្នោតនៅក្នុងសាច់ត្រីរហូតដល់វារលាយសព្វ រួចហើយគឺយើងនឹងច្របាច់ទឹកក្រូចឆ្មារចំនួន 3 ស្លាបព្រាបាយបន្ទាប់ពីដាក់ទឹកក្រូចឆ្មាររួចគឺបងប្អូនត្រូវច្របល់ទឹកក្រូចឆ្មារជាមួយនឹងសាច់ត្រីនោះរួចហើយគឺអាចភ្លក់មើល ដោយសារតែសាច់ប្រហុករបស់ខ្ញុំមិនសូវជាមានជាតិប្រៃដូច្នេះហើយគឺខ្ញុំបានបន្ថែមអំបិលចំនួន 1 ស្លាបព្រាកាហ្វេ ទៀត ចាអញ្ចឹងបងប្អូនត្រូវប្រយ័ត្នផងប្រសិនបើប្រហុកបងប្អូនមានជាតិប្រៃខ្លាំងហើយគឺបងប្អូនពុំចាំបាច់ប្រើអំបិលបន្ថែមទៀតនោះទេកូរច្របល់សាច់ត្រីរួចរាល់គឺយើងនឹងយកសណ្ដែកដីដែលបានលីងរួចនឹងមកដំតិចៗរួចហើយដាក់ចូលទៅចំពោះសណ្ដែកដីនេះគឺបងប្អូនចង់ដាក់តិចឬច្រើនទៅតាមចំណូលចិត្តជាចុងក្រោយគឺខ្ញុំនឹងយកជីរណាចំនួន 3 សន្លឹកមកហាន់ជាកំណាត់ខ្លីៗហើយដាក់ចូលទៅ ចា៎នៅពេលនេះទឹកគ្រឿងរបស់យើងគឺធ្វើបានរួចរាល់ហើយរសជាតិរបស់វាគឺប្រៃជូរផ្អែមល្មមតែម្ដងក្រោយពីទឹកគ្រឿងធ្វើបានរួចរាល់ហើយបងប្អូនគ្រាន់តែត្រៀមបន្លែគ្រប់មុខវាជាការស្រេចចា៎អញ្ចឹងក៏សូមអរគុណច្រើនចំពោះការទស្សនាវីដេអូមួយនេះហើយប្រសិនបើបងប្អូនមានយោបល់ឬក៏សំណួរអ្វីគឺអាចសរសេរជាខមមិននៅខាងក្រោមវីដេអូជាចុងក្រោយក៏សូមឲ្យបងប្អូនទាំងអស់គ្នាជួយ like និងแชร์វីដេអូនេះឲ្យបានច្រើនផងនិងកុំភ្លេចSubscribeនៅក្នុងYouTube Channelរបស់ខ្ញុំដែលមានឈ្មោះថាSomar Fan និងសូមឲ្យបងប្អូនជួយ like និង follow Facebook page របស់ខ្ញុំផងដែរហើយចាំជួបគ្នានៅក្នុងមុខម្ហូបឬក៏បង្អែមបន្តទៀតអរគុណច្រើនជម្រាបលា